ប្រទេស3នៅតំបន់អាហ្វ្រិកខាងលិចមានសេរ៉ាឡេអូនហ្គីនេនិងលីបេរីយ៉ានៅមិនទាន់ទម្លាក់ដៃឈប់ប្រុងប្រយ័ត្ននឹងការរិច្រាដាននៃមេរោគអេបូឡាដ៏កាចសាហាវនៅឡើយទេចាប់តាំងពីមានលេខករណីដំបូងប្រទេសទាំង3រួមជាមួយសហគមន៍អន្តរជាតិអង្គការក្រៅរដ្ឋាភិបាលជាច្រើនបានជួយគ្នាសហស្្រៈសហស្រ am ក្នុងការទប់ស្កាត់ការឆ្លងរិច្រាដាននៃមេរោគនេះចាប់តាំងពីដើមឆ្នាំ2015នេះពុំមានករណីឆ្លងមេរោគអេបូឡាថ្មីបន្ថែមទៀតទេប៉ុន្តែប្រទេសទាំង3នៅតែបន្តធ្វើការប្រុងប្រ វិជាការត្រឹមត្រូវណាព្រោះថាក្នុងរយៈពេលមួយសប្តាហ៍កន្លងទៅនេះករណីឆ្លងមេរោគអេបូឡាហាក់បានលើបឡើងវិញនៅប្រទេសហ្គីនេដែលមានករណីសង្ស័យថ្មីចំនួន95ករណីដែលភិកចរើននៅក្រុងកូណាក្រីតែម្ដងលោកប្រធានទូតបេតីហ្គីនេបានថ្លែងថាយើងមិនត្រូវភ្លេចខ្លួនទុកឲ្យមេរោគអេបូឡាវិលមកនិយាយឲ្យជីវិតប្រជាជនឡើយអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបានសម្ដែងការបူរិបារំងដោយសារតែប្រជាជនហ្គីនេភិកចរើនធ្វើដំណើរបំលាស់ទីចរាននោះដូច្នេះមានន័យ long រឹករាតើដើម្បី擔បំផ្សេងនិងប្រទេសផ្សេងទៀតជាមួយនឹងករណីឆ្លងថ្មីទាំងនេះចំណែកនៅប្រទេសលីបេរីយ៉ាឯណោះមានករណីថ្មីមួយទៀតដែរដែលបានរកឃើញកាលពីថ្ងៃសៅរ៍ទី21មិនិវត្តន៍ម្សិលមិញនេះករណីនេះគឺស្រ្តីជនជាតិលីបេរីយ៉ាម្នាក់ដែលបានឆ្លងមេរោគអេបូឡាតាមការសង្ស័យស្រ្តីនោះបានរួមភេទជាមួយបុរសម្នាក់ដែលឆ្លងមេរោគអេបូឡាប៉ុន្តែបានជៀសស័ក្តោទៅវិញអ្នកជំនាញបានបញ្យលថាមេរោគអេបូឡាអាចសំងំនៅក្នុងទឹកកាមរបស់បុរសនោះក្នុងរយៈពេល3ខែមុននឹងងាប់ អ្វីដែលបិទតែបរោះនោះជាសាសស្បាយហើយក៏ដោយអ្នកនាំពាក្យរដ្ឋាភិបាលលីបេរីយ៉ាបានបញ្ជាក់ប្រាប់អ្នកយកព័ត៌មាន AFE ថារដ្ឋាភិបាលកំពុងត្រួតពិនិត្យករណីនេះដោយប្រុងប្រយ័ត្នជាទីបំផុតហើយអាជ្ញាធរបានត្រៀមលក្ខណៈជាស្រេចដើម្បីទប់ស្កាត់ក្នុងករណីមានឆ្លងករណីថ្មីទៀតលោកបានតតថាបាហ្គីនេនិងសេរ៉ាលីអូនដែលជាប្រទេសក្បែរខាងមានករណីឆ្លងថ្មីមានន័យថាលីបេរីយ៉ាក៏កំពុងតែប្រឈមមុខនឹងគ្រោះថ្នាក់ដែរយ៉ាងណាមិញនៅប្រទេសសេរ៉ាលីអូនរដ្ឋាភិបាលបានចេញទីក្តីណែនាំថ្មីមួយនៅថ្ងៃអាទិត្យទី20 វិមាននេះដោយហាមិនអោយប្រជាជនធ្វើដំណើរទៅណាទាំងអស់ក្នុងរយៈពេល3ថ្ងៃគិតចាប់ពីថ្ងៃទី27មីនាទៅក្នុងរយៈពេលនេះហាងតំនិញទីផ្សារទូទាំងប្រទេសសេរ៉ាលីអូនត្រូវបិទស្ទ្វីទាំងអស់ឲ្យប្រជាជនត្រូវនៅក្នុងផ្ទះរៀងៗខ្លួនអញ្ញាធោសុខាភិបាលបានធ្វើការចុះជួបជាមួយប្រជាជនតាមផ្ទះដើម្បីស្វែងរកករណីឆ្លងថ្មីណាមួយជាពិសេសនៅតាមទីកន្លែងដែលធ្លាប់មានអ្នកឆ្លាក់ដោយសារមេរោគអេបូឡា